ចាសសូមជម្រាបសួរទៅដល់ប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនៅពេលនេះយើងខ្ញុំថាចន្ទធីអ្នកដឹកនាំកម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងសម្រាប់ថ្ងៃប្រហស្សទី6ខែមេសាឆ្នាំ2017ដែលផ្សាយចេញពីវិទ្យុ VAYO www.vayof.com រដ្ឋាភិបាលកម្ពុជានឹងបន្តផ្តល់ថវិកាដល់មន្ទីរពេទ្យគុណភាពបរិភាជារៀងរាល់ត្រីមាសរដ្ឋាភិបាលសម័យប្រជុំជាថ្មីនៅថ្ងៃទី7ខែមេសាការទៅរបស់ក្រសួងអប់តីលើបែកភិបអនុប្រធានត្រូវសង្គ្រោះជាតិថាគ្មានសិទ្ធិលោកដៃមានការលើកឡើងជាច្រើនជុំវិញចំនួនកម្ពុជាលោកដំបងរវាងលោកដូណាត់ត្រាំនិងលោកស៊ីជីងពីងព័ត៌មានរហ័សច្បាស់លាស់មានលក្ខណៈវិទ្យុខ្មែរអន្តរជាតិ ជាប្រិមនស្ដាប់ជាទីមេត្រីព័ត៌មានជាតិជារបងនេះយើងចាប់អារម្មណ៍ទៅលើរដ្ឋសភានឹងបើកសម័យប្រជុំជាថ្មីនៅថ្ងៃទី7ខែមេសារដ្ឋសភាកម្ពុជានឹងបើកសម័យប្រជុំពេញអង្គនៅថ្ងៃទី7ខែមេសាឆ្នាំ2017ដើម្បីពិនិត្យលើរបៀបវារៈសំខាន់មួយចំនួនក្នុងនោះក៏ពិនិត្យនឹងទទួលស្គាល់លោកជាវ៉ាន់ដេតជាតំណាងរដ្ឋថ្មីប្រចាំមណ្ឌលតាកែវចំនួនលោកសុកអានដែលទទួលមរណភាពផងដែរនេះជាការលើកឡើងរបស់លោកលេងពេញឡងអគ្គល
ជាដំណាងរាជថ្មីនៃមណ្ឌលខេត្តតាកែវចំនួនលោកសុកអានដែលទៅតែទទួលមរណភាពចំណែកឯកណបៈសង្គ្រោះជាតិវិញតាមរយៈលោកអេងឆៃអៀងអនុប្រធានគណៈបកបានថ្លែងប្រាប់វិសុវិយោនៅថ្ងៃនេះថាតំណាងរាជគណៈបកសង្គ្រោះជាតិទាំងអស់នឹងចូលប្រជុំជាធម្មតាគូបញ្ជាក់ថាសម័យប្រជុំសភាពេញអង្គនៅថ្ងៃទី7ខែមេសារដ្ឋសភានឹងពិនិត្យទទួលស្គាល់លោកជាវណ្ណដេតជាតំណាងរាជថ្មីប្រចាំមណ្ឌលខេត្តតាកែវចំនួនលោកសុកអាន ក្រៅពីនេះរដ្ឋសភាក៏នឹងពិនិត្យលើរបាយការណ៍ស្តីពីសកម្មភាពរបស់រដ្ឋសភាចន្លោះសម័យប្រជុំរដ្ឋសភាលើកទី7ទី8នីតិកាលទី5ការពិនិត្យនឹងអនុម័តលើសេចក្តីព្រៀងច្បាប់ស្តីពីវិសាស្តនកម្មច្បាប់ស្តីពីលក្ខណៈមន្ត្រីរាជការនិងក្រុមនីតិបញ្ញត្តិពិភាក្សាលើសេចក្តីព្រៀងស្តីពីការអនុម័តយល់ព្រមលើវិធីសាស្ត្រទី3ធ្វើវិសាស្តនកម្មកិច្ចព្រមព្រៀងពាណិជ្ជកម្មទំនិញនៅក្រោមកិច្ចព្រមព្រៀងក្របខ័ណ្
ប្រទេសជាសមាជិកសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍និងសាធារណរដ្ឋកូរ៉េ ព័ត៌មានជាតិជាបន្តនៅគឺរដ្ឋាភិបាលកម្ពុជាបានបន្តផ្តល់ថវិកាដល់មន្ទីរពេទ្យគន្ធបុប្ផាជារៀងរាល់ត្រីមាសថវិកាជិត30សិបដុល្លារដែលបានពីការលក់បានចូលទស្សនារមណីយដ្ឋានអង្គរក្នុងត្រីមាសទី1ឆ្នាំ2017រដ្ឋាភិបាលកម្ពុជាបានបែងចែកផ្តល់ជូនមន្ទីរពេទ្យគន្ធបុប្ផា70លានដុល្លារដើម្បីរួមចំណែកដល់ស្រ័យបញ្ហារ៉ែវត្ថុរបស់មន្ទីរពេទ្យនិងជាប្រយោជន៍សម្រាប់កុមារទាំងឡាយជាពិសេសកុមារក្រីក្រកម្ព
បានចូលទស្សនារមណីយដ្ឋានអង្គរតាមតម្លៃថ្មីគ្រឹះស្ថានអង្គរប្រមូលនិងបង់ចំណូលចូលថវិកាជិតចំនួន73លានរៀលអាមេរិកស្មើនឹង30%នៃថវិកាឆ្នាំ2017ចំនួននេះមានការកើនឡើងគួរឲ្យកត់សម្គាល់ក្នុងនោះភ្ញៀវទេសចរបរទេសមានការកើនឡើង 86%ក្រដាក់សញ្ញា 6 ភាគរយធៀបទៅនឹងត្រីមាសទី1ឆ្នាំ2006សម្រាប់រយៈពេលដូចគ្នានៅក្នុងកិច្ចប្រជុំក្រុមប្រឹក្សាភិបាលអាណត្តិទី1លើកទី5កាលពីថ្ងៃទី5ខែមេសាលោកអូនពាន់មនីរតរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងលោកថងខុនរដ្ឋមន្ត្រីក្រសួងទេសចរអាចនឹងថា
រដ្ឋាភិបាលកម្ពុជានិងបន្តផ្តល់ថវិកាបដិភិរបស់ខ្លួននិងបន្តបើកថវិកាដែលបានពីការដំឡើងថ្លៃបានចូលទស្សនារមណីយដ្ឋានអង្គរជូនដល់មន្ទីរពេទ្យគុណភ័ក្របុប្ផាជារៀងរាល់ត្រីមាសទៅតាមចំនួនភ្ញៀវទេសចរបរទេសដែលបានទិញបានចូលទស្សនារមណីយដ្ឋានអង្គរ កាលពីដើមខែកុម្ភៈឆ្នាំ2017រដ្ឋាភិបាលកម្ពុជាបានសម្រេចដំឡើងថ្លៃបណ្ណចូលទស្សនារមណីយដ្ឋានអង្គរចំពោះភ្ញៀវទេសចរបរទេសក្នុង1នាក់2ដុល្លារសម្រាប់ឧបត្ថម្ភដល់មន្ទីរពេទ្យគុណធៈបុប្ផាគួរជម្រាបដែរថាកន្លងទៅថ្មីៗនេះរដ្ឋាភិបាលស្វីបានប្រាជ្ញាគ្រប់គ្រងមន្ទីរពេទ្យគុណធៈបុប្ផាដើម្បីបន្តដំណើរការមន្ទីរពេទ្យក្នុងការផ្តល់សេវានិងថែទាំសុខភាពមាតានិងកុមារកម្ពុជាដោយឥតគិតថ្លៃ ការបញ្ជាក់ជាថ្មីនេះធ្វើឡើងបន្ទាប់ពីលោកបញ្ជាមនិតបេអារុជនើដែលជាស្ថាបនិកមន្ទីរពេទ្យគុណធៈបុប្ផាបាននឹងកំពុងធ្លាក់ខ្លួនឈឺធ្ងន់ហើយប្រកាសលាលែងពីប្រធានមន្ទីរពេទ្យគុណធៈបុប្ផា ដែលឡែកក្រសួងវប្បធម៌ពីនេះដល់ពលរដ្ឋឲ្យនាំគ្នាលេងល្បែងដែលជាប្រពៃណីជាតិក្រសួងវប្បធម៌និងវិចិត្រសិល្បៈនៅថ្ងៃទី6ខែមេសាបានអំពាវនាវដល់ប្រជាប្រិយខ្មែរទាំងអស់នាំគ្នាចូលរួមនៅស្ទីវប្បធម៌ប្រពៃណីជាតិជាពិសេសនាំគ្នាលេងល្បែងប្រជាប្រិយខ្មែរក៏អំពាវនាវនេះធ្វើឡើងមុនពេលដែលកម្ពុជាប្រតិភិបន់ចូលឆ្នាំខ្មែរនាពេលខាងមុខនេះលោកថៃអ្នករដ្ឋសាស្ត្រអ្នកនាំពាក្យក្រសួងវប្បធម
ខ្ញុំជាអ្នកទាំង5ស្នើមានការដោះលែងមនុស្សទាំង5នាក់ជាបន្ទាន់អរិយាពេជិតមួយអរិយាពេដែលអ្នកការពារសំណួរទាំង5នាក់ត្រូវបានឃុំខ្លួនដោយសារការអនុវត្តទូនាទីរបស់ខ្លួនទន្ទឹមនឹងការជិតដល់ថ្ងៃគម្រប់មួយឆ្នាំនៃការឃុំខ្លួនអ្នកទាំង5យុទ្ធនាការខ្ញុំជាអ្នកទាំង5ត្រូវបានបង្កើតឡើងដើម្បីអំពាវនាវដល់សាធារណជនអត់ប្រើប្រាស់សំណេរបស់ខ្លួនស្នើមានការដោះលែងមន្ត្រីសំណួរទាំងនោះជាបន្ទាន់រីឯការព័ត៌មានជូន
ដោយសារតែការបង្កគ្រោះថ្នាក់ដល់អ្នកដទៃ បុគ្គលិករបស់សមាគមអាត់ហុកចំនួន4នាក់រួមមានលោកនីសុកហាលោកយីសុកសានលោកណៃវងដានិងអ្នកស្រីលឹមមូនីព្រមទាំងលោកនីចរិយាអតីតបុគ្គលិកសមាគមអាត់ហុកនិងជាអគ្គលេខាធិការរងកោជបត្រូវបានតុលាការសម្រេចឃុំខ្លួនកាលពីថ្ងៃទី23ខែមេសាឆ្នាំ2006ពីបទសំគំនិតក្នុងអំពើសោកប៉ាន់សាក់សីនិងសោកប៉ាន់សាក់សីរហូតមកដល់ពេលនេះពួកគេបានជាប់ពន្ធនាគារជិត1ឆ្នាំហើយ ដែលបង្កើតឡើងនៅលើទំព័រ Facebook ឈ្មោះថា Free the 5KH គឺជាការប្រមូលរូបថតឲ្យបានចំនួន365សន្លឹកដែលមួយសន្លឹកមួយសន្លឹកតំណាងឲ្យរយៈពេល1ថ្ងៃនៃការជាប់ឃុំដែលនឹងធ្វើការផ្សព្វផ្សាយនៅក្នុងសប្តាហ៍បន្តឈានដល់ថ្ងៃទី28ខែមេសាឆ្នាំ2017គូបញ្ជាក់ថានេះមិនមែនជាលើកទី1ទេដែលមជ្ឈដ្ឋានជាតិរួមទាំងអន្តរជាតិបានស្នើម្ដងហើយម្ដងទៀតឲ្យមានការដោះលែងមន្ត្រីសិទ្ធិមនុស្សទាំង5នាក់ខណៈដែលគេហៅថាការឃុំ
ដោយអ្នកតាមដានអរិគុណថាមានចរិតនយោបាយបើទោះបីជាស្ថាប័នយុទ្ធធម៌បដិសេធការចោទប្រកាន់នេះ
ក្រសួងមហាផ្ទៃការពីថ្ងៃទី5ខែមេសាបានប្រកាសទទួលស្គាល់បេក្ខភាពលោកកឹមសុខាជាប្រធានគណៈបកសង្គ្រោះជាតិនិងទទួលយកនូវការដកពាក្យស្លោកដូមេខុមបំរើបដាក់មេខុមបំរើរាជពីគោលនយោបាយ5ចំណុចគណៈបកប៉ុន្តែក្រសួងមហាផ្ទៃមិនបានទទួលស្គាល់ចំពោះដំណើរប្រធានទាំង3រូបរបស់គណៈបកប្រឆាំងនោះទេសម្រាប់គណៈបកប្រឆាំងសំទោសសម្រាប់គណៈបកសង្គ្រោះជាតិថារឿងបេក្ខភាពលោកប្រធានក្រសួងមហាផ្ទៃគ្មានសមត្ថកិច្ចលោកដែរ
ញ្ញុលឲ្យអ្នកយល់ខ្ញុំគឺវិទ្យុ VAYO FM បដមានជាតិជាបន្តនេះគឺកម្ពុជាស្នាអង្គការ UNESCO ដាក់ទីក្រុងកំពតត្រចេះបាត់ដំបងជាទីក្រុងបេតិកភណ្ឌពិភពលោករដ្ឋាភិបាលកម្ពុជាដែលមានក្រសួងទេសចររួមជាមួយក្រសួងវប្បធម៌និងវិចិត្រសិល្បៈជាសេនាធិការបានរៀបចំសំណុំបែបបទនិងឯកសារពាក់ព័ន្ធរួចរាល់ហើយដើម្បីស្នើទៅអង្គការ UNESCO សូមដាក់ក្រុងបាត់ដំបងក្រុងត្រចេះនិងក្រុងកំពតបញ្ចូលជាទីក្រុងបេតិកភណ្ឌពិភពលោកទី2បន្ទាប់ពីទីក្រុងសៀមរាបរាយការណ៍ព័ត៌មាននេះបន្ថែមដោយអឿនភេរ៉ាក្រសួងទេសចររួមជាមួយក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានឯកភាពគ្នារើសយកទីក្រុងបាត់ដំបងក្រុងក្រចេះនិងក្រុងកំពតជាគោលដៅទេសចរបេតិកភណ្ឌលំដាប់ទី2បន្ទាប់ពីក្រុងសៀមរាបដើម្បីស្នើដាក់បញ្ចូលក្នុងបញ្ជីទីក្រុងបេតិកភណ្ឌពិភពលោករបស់អង្គការ UNESCO នេះបតាមការដឹងពីលោកទិដ្ឋចន្ទថារដ្ឋលេខាធិការក្រសួងទេសចរក្រោយបញ្ចប់កិច្ចប្រជុំគណៈកម្មការអន្តរក្រសួងកាលពីថ្ងៃទី5ខែមេសាក្រោមវត្តមានលោកថោងខុនរដ្ឋមន្ត្រីក្រសួងទេសចរលោកបន្តថាកម្ពុជានឹងយកឱកាសក្នុងកិច្ចប្រជុំអន្តរជាតិស្ដីពីកិច្ចសន្ទនាក្នុងក្របខ័ណ្ឌអាស៊ីដែលនឹងរៀបចំចាប់ពីថ្ងៃទី10ដល់ថ្ងៃទី15ខែមិថុនាឆ្នាំ2017នៅខេត្តសៀមរាបដែលមានលោកថោងខុនជាប្រធានធ្វើសន្និសីទមួយស្ដីពីទេសចរនិងទីក្រុងបេតិកភណ្ឌដើម្បីផ្សព្វផ្សាយទៅអន្តរជាតិថាទីក្រុងបេតិកភណ្ឌរបស់កម្ពុជាជាគោលដៅទេសចរដ៏សំខាន់សម្រាប់ទាក់ទាញភ្ញៀវទេសចរព្រមទាំងជំរុញឲ្យទីក្រុងទាំងនោះក្លាយជាទីក្រុងដែលមានការយកចិត្តទុកដាក់ខ្ពស់រដ្ឋលេខាធិការក្រសួងទេសចរបញ្ជាក់ថាការស្នើដាក់បញ្ចូលក្នុងបញ្ជីទីក្រុងបេតិកភណ្ឌពិភពលោករបស់អង្គការ UNESCO ដើម្បីឲ្យមានការទទួលស្គាល់ជាអន្តរជាតិនិងផ្សព្វផ្សាយទៅកាន់សកលលោកថាទីក្រុងទាំង3នេះជាទីក្រុងបេតិកភណ្ឌពិភពលោកសម្ដៅទាក់ទាញទេសចរនិងអ្នកវិនិយោគនានាឲ្យចូលរួមអភិរក្សនិងអភិវឌ្ឍទីក្រុងទាំងនោះគូបញ្ជាក់ថាមូលហេតុដែលនាំឲ្យកម្ពុជាស្នើសុំបញ្ចូលក្រុងបាត់ដំបងក្រុងក្រចេះនិងក្រុងកំពតដាក់ចូលជាទីក្រុងបេតិកភណ្ឌពិភពលោកដោយសារតែទីក្រុងទាំងនោះសម្បូរទៅដោយសំណង់អាគារនិងផ្ទះបុរាណជាច្រើនពិសេសសម័យអាណានិគមនិយមបារាំងនិងសម្បត្តិបេតិកភណ្ឌចំណាស់ចំណាស់ដ៏ច្រើនសន្ធឹកសន្ធាប់ទៀតដែលមានសក្តានុពលខ្ពស់ក្នុងការទាក់ទាញភ្ញៀវទេសចរនិងទាមទារឲ្យមានការថែរក្សាអភិរក្សជាចាំបាច់ព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុ VAYO FM ព័ត៌មានអន្តរជាតិជាប្រិមអ្នកស្ដាប់ជាទីគោរពងាកចេញពីព័ត៌មានជាតិយើងបន្តមកចាប់អារម្មណ៍ជាមួយនឹងព័ត៌មានអន្តរជាតិវិញម្ដងដែលព័ត៌មានអន្តរជាតិជាដំបូងនេះគឺយើងពីមានការលើកឡើងជាច្រើនជុំវិញជំនួបកម្ពុជាលោកដំបងរវាងលោកដូណាត្រាំនិងលោកស៊ីជីងពីងគ្រាន់តែប្រកាសជាផ្លូវការនៅជំនួបរវាងប្រធានាធិបតីអាមេរិកនិងចិនមានការសន្និដ្ឋានទុកមុនជាច្រើនថាមេដឹកនាំទាំងពីរនឹងជជែកពីរបៀបវិរៈនេះរបៀបវិរៈនោះក៏មានផងដែរការរំពឹងទុកពីលទ្ធផលវិជ្ជមានច្រើនព្រោះទាំងលោកដូណាត្រាំនិងលោកស៊ីជីងពីងគ្មានផ្លូវជ្រើសរើសក្រៅពីការបន្តចាប់ដៃគ្នាដោះស្រាយបញ្ហាឡើយដែលហេតុថាប្រជាជនប្រទេសទាំងពីរក៏មិនចង់មានការប្រឈមមុខគ្នាដែរចំពោះអ្នកតាមដានស្ថានភាពអន្តរជាតិនៅកម្ពុជាយកឃើញយ៉ាងណានៅលើបញ្ហានេះជាបន្តសំស្ដាប់ពេញផែងជូនព័ត៌មានពិសដានៅថ្ងៃទី6ទី7មេសានេះជាកិច្ចជំនួបកំពូលរបស់មេដឹកនាំប្រទេសមហាអំណាចលេខ1និងលេខ2ក្នុងពិភពលោកនោះគឺអាមេរិកនិងចិនប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបានបើកទ្វាររងចាំស្វាគមន៍ប្រធានាធិបតីចិនលោកស៊ីជីនពីងនៅរដ្ឋ Floridaបើគិតពីរបៀបវារៈក្នុងកិច្ចជំនួបកំពូលលើកដំបូងនេះមានការបង្ហាប់ឲ្យដឹងខ្លះៗថាមានច្រើនមែនទែនទាំងបញ្ហាធំនិងបញ្ហាតូចពាក់ព័ន្ធទៅនឹងរបៀបវារៈលោកសូចន្ទាជាអ្នកតាមដានស្ថានភាពអន្តរជាតិបានលើកឡើងថាជំនួបរៀងជំនួបទៅខាងរៀងហើយនឹងជំនួបទៅខាងនេះអាចទីមួយគឺឲ្យរដ្ឋាភិបាលឬក៏ជំនួយនៅជាប្រធានជំនួយការរដ្ឋអន្តរជាតិទៅប្រឡងមកឃើញហើយនៅពេលដែលត្រាំលោកឡើងកាន់អំណាចមានការចាក់ទងតទៅប្រធានទីក្រុងនៃតៃវ៉ាន់ដើម្បីអបអរនៅ
អាមេរិកនិងចិននៅតែមិនអាចខ្វះគ្នាបានទាំងវិស័យសេដ្ឋកិច្ចនិងនយោបាយក៏ប៉ុន្តែប្រទេសទាំងពីរក៏ប្រជែងគ្នាខ្លាំងដែរដើម្បីដណ្ដើមយកលេខ1ក្នុងលោកពិសេសលើវិស័យសេដ្ឋកិច្ចនយោបាយនិងយោធាអាមេរិកក៏បារម្ភពីចិនហើយចិនក៏បារម្ភពីអាមេរិកក្រោយលោកដូណាល់ត្រាំចូលកាន់តំណែងចិនរត់តែបារម្ភខ្លាំងជាងមុនតែចិនមានទស្សនៈយ៉ាងណាចំពោះប្រធានាធិបតីថ្មីអាមេរិករូបនេះ សូមស្ដាប់ការបញ្ជាក់ពីអ្នកតាមដានស្ថានភាពអន្តរជាតិម្នាក់ទៀតគឺលោកអែមវណ្ណរាទស្សនៈចិនគឺបារម្ភរឿងគោលនយោបាយការបរទេសអាមេរិកជាពូចិនព្រោះទីទៅអាមេរិកកន្លងមកបានអនុវត្តគោលនយោបាយមួយដែលថាវ៉ាន់ឆៃណាទៅស៊ីមហាក៏ប៉ុន្តែនៅពេលដែលមានការរដ្ឋការស្វែងរកដូណាល់ត្រាំនេះយើងមើលថាដូចជាមានការប្រែប្រួលច្រើនទាក់ទងនឹងមេជការមានការកិត្តិកម្មមានការ រៀបចំយន្តការច្រើនហើយមានអ្នកខាងវិន័យដែលរងនៃការជំរុញចិនអាមេរិកហើយទីទីក៏ព័ន្ធនឹងគោលនយោបាយការបរទេសដែលអាមេរិកពាណិជ្ជកម្មចាំតែគ្រប់ត្រូវបានដែលជាសម្ព័ន្ធម្ចាស់តាមយូរលង់ណាស់មកហើយហើយដែលជាជំរុញមួយដែលធ្វើឲ្យចិនមានការរួមបារម្ភហើយមួយទៀតគឺពាក់ព័ន្ធទៅនឹងបញ្ហាសម្បត្តិចិនហាងត្បូងហ្នឹងអាមេរិកនៅតែលូកដៃជ្រៅទៅក្នុងកិច្ចការនេះដែរហើយចិនក៏មានការបារម្ភច្រើនក្នុងទៅក្នុង បណ្ដាប្រទេសដែលមានជំនួយសន្តិសុខនៅប្រទេសហាងត្បូងនឹងពលមានអធិបតេយ្យខាងទីនៅឡើងតែអាមេរិកឬក៏ឥណ្ឌាឬដូចផ្សេងៗដែលជួយអន្តរាគមន៍បណ្ដាប្រទេសតូចៗនៅក្នុងសម្បត្តិនៅក្នុងជំនួយសម្បត្តិហាងត្បូងនឹងមានវៀតណាមទីទីរួមនៃអាមេរិកទីទីប្រហែលនឹងចិនអាចចិនគិតថាអាចទទួលជាជំនះឬក៏មានអធិបតេយ្យនៅក្នុងការចរចាដោយឡែកកាលណាមានអន្តរាគមន៍ពីអាមេរិកឬក៏ឥណ្ឌាចូលទៅក្នុងតំបន់នេះ ព្រោះអាចមានការលំបាកហើយទីទៅមានច្រើនទៅមានគេហៅថាប្រទេសសម្រាប់របស់តុលាការនេះក៏ដែរនោះជានឹងគេឲ្យហ្វីលីពីនមានសិទ្ធិប្រើប្រាស់ទៅលើដែនទឹកតំបន់មួយចំនួនដែលហ្វីលីពីនបានជឿទៀតហ្នឹងគឺកាត់ឲ្យហ្វីលីពីនមានគេហៅថាអាចឈ្នះបានណាខ្ញុំទៅជំនួយឆៃចិនមិនទទួលស្គាល់ឡើយបញ្ហានេះគឺជានឹងការបារម្ភដែរដល់ឡាយបើគិតពីអ្វីដែលប្រជាជនអាមេរិកនិងចិនចង់បាន គឺចង់ឃើញប្រទេសទាំងពីរមានកិត្តិយសកេរ្តិ៍ឈ្មោះល្បីល្បាញដូចគ្នាលោកសូចន្ទាបកស្រាយបន្ថែមត្រង់ចំណុចនេះថាដល់ប្រជាជនសាធារណរដ្ឋយើងចង់ឃើញឥទ្ធិពលរបស់អាមេរិកនៅឆាកអន្តរជាតិនឹងមានភាពខ្លាំងក្លាទៅគឺមានពលជាតិខ្មែរដែលយើងទៅដល់ការដែលត្រង់មួយជាប់មានតាមទីតាំងរបស់ទីនោះទីនោះទីនេះជាតំបន់សេដ្ឋកិច្ចផងដែរគឺត្រង់មួយតាមឃើញ ហើយនៅទីតាំងនេះមានអតិថិជនទៅបាក់ចឹងទៅកន្លែងទីកន្លែងជាមួយនឹងការស្វែងរកប្រព័ន្ធនៃការធ្វើតាមផងដែរហើយជំរុញចឹងវិញចឹងចង់ឃើញស្រាប់ហើយទៅមកខ្លួនឬក៏ទៅថតទៅមកខ្លួននឹងក្នុងអាចនេះជាទីតាំងមកចឹងខាងត្បូងហើយជាដើមមកចង់ចង់ចង់ខ្លាជាមហាតាមដែលនៅក្នុងអាចនេះ
ជារួមទៅគេរំពឹងថាចំនួនលោកដូណាល់ត្រាំនិងលោកស៊ីជីនពីងនិងសម្រេចបានលទ្ធផលវិជ្ជមានច្រើនជាងអវិជ្ជមានដើម្បីរឹតចំណងមិត្តភាពរវាងប្រទេសទាំងពីរនិងដើម្បីបង្កើនល្បឿនសេដ្ឋកិច្ចបំរើដល់ផលប្រយោជន៍ជាតិផលប្រយោជន៍ប្រជាជនតែក៏មិនប្រកាសថាល្អទាំងស្រុងនោះដែរ ប្រធានប្រដាប់អាមេរិកលោកដូណាល់ត្រាំបានថ្កោលទោសយ៉ាងខ្លាំងចំពោះការវាយប្រហារសម្រាប់ប្រជាជននៅភូមិខាងជើងប្រទេសស៊ីរីជាការវាយប្រហារដែលប្រាវុធគីមីពីកងទ័ពស៊ីរីកន្លងមកកងទ័ពស៊ីរីបានបដិសេធមិនបានធ្វើប៉ុន្តែក្រុមមន្ត្រីនៅតំបន់រងគ្រោះអះអាងថាច្បាស់ណាស់ជាទង្វើរបស់កងទ័ពរដ្ឋាភិបាលស៊ីរីលោកត្រាំថាវាជាការប្រមាថដល់អាយុជីវិតមនុស្សជាតិលោកសង្កត់ធ្ងន់ថានៅពេលអ្នកសម្លាប់កុមារដែលគ្
ហើយបាត់តាមក្រុមអ្នកសិស្សអង្គការសមនុស្សស៊ីរីបានដឹងថាមានក្មេងៗប្រមាណ20នាក់ក្រៅពីធ្វើឲ្យប្រជាជនស្លាប់មនុស្សជាច្រើនទៀតមានអាការៈមិនស្រួលដូចជាការពិបាកដកដង្ហើមក្អួតនិងសន្លប់បែកពពុះមាត់ជាដើមគ្រាន់តែទទួលដំណឹងភ្លាមមេដឹកនាំពិភពលោកបានសម្ដែងក្តីរន្ធត់យ៉ាងខ្លាំង ប្រសិនបើអ្នកជាអតិថិជនសេវាដូរលុយអស្ចារ្យ1ដុល្លារស្មើ100ដុល្លារអ្នកមកជាបានលើអំពីការផ្តល់ជូនពិសេសនេះប៉ុន្តែសម្រាប់អ្នកមិនទាន់បានដឹងទេនេះជាកម្មវិធីភ្ជាប់សេវា1ឆ្នាំចាប់រង្វាន់ប្រចាំសប្តាហ៍ដើម្បីមានឱកាសឈ្នះរង្វាន់ដ៏អស្ចារ្យជាច្រើនពិសេសខាតអ្នកឈ្នះ100នាក់នឹងទទួលបានរង្វាន់រៀងរាល់សប្តាហ៍ដើម្បីចូលរួមការចាប់រង្វាន់ប្រចាំសប្តាហ៍ត្រូវប្រកាសថាអ្នកបានដូរលុយឡើងវិ
ពិធីចាប់រង្វាន់សប្តាហ៍នេះនឹងធ្វើឡើងនៅថ្ងៃស្អែកនេះវេលាម៉ោង3រសៀលហើយសម្រាប់ឈ្មោះអ្នកឈ្នះរង្វាន់ដែលក្នុងនោះរួមមាន Apple iWatch ទូរទស្សន៍អេក្រង់ស្ដើង JBL Speaker និងរង្វាន់នានាជាច្រើនទៀតនឹងត្រូវប្រកាសនៅវត្តឈូវីយ៉ូហើយក៏មានបង្ហោះនៅលើទំព័រ Facebook សេខាផងដែរ ប្រសិនបើអ្នកមិនទាន់ភ្ជាប់គម្រោងឬដូរលុយតាមគម្រោងដូរលុយអស្ចារទេឥឡូវដល់ពេលហើយ ប្រសិនបើចង់សាកសួរលម្អិតអំពីកម្មវិធីលាក់គីមរយរ៉ាហ្វលនេះអ្នកអាចចូលទៅកាន់គេហទំព័រសេខាតwww.sekhat.com.kh ឬទូរស្័ព្ទទៅលេខ832 ថ្មីកាន់តែទំនើបជាមួយនឹងបទពិសោធន៍រថយន្តស៊េរីថ្មី Nissan Navara Premium 2017 កាន់ខ្យល់ដែលទុកមិនអោយលន់លឺសម្លេងរំខាននៅពេលបើកបរកាមេរ៉ាខាងក្រោយបោះទំនើបម៉ាស៊ីនត្រជាក់បិទបើកដោយស្វ័យប្រវត្តិប្រើប្រាស់ស្មាតធីដោយងាយស្រួលបំផុតនីសានណាវ៉ារ៉ាព្រីមៀម2017លោកអ្នកអាចបើកបរគ្រប់ស្ថានភាពផ្លូវគ្រប់កាលៈទេសៈសូមមកជ្រើសយកបទពិសោធន៍ជាមួយនីសានណាវ៉ារ៉ាព្រីមៀម2017ជាមួយនឹងការធានារហូតដល់3ឆ្នាំឬ10ម៉ឺនគីឡូម៉ែត្រ នីសានណាវ៉ារ៉ាព្រីមៀម2017នាំចូលដោយក្រុមហ៊ុនតាំងជុងម៉ូទ័រខេមបូឌាទំនាក់ទំនងបានតាមទូរស័ព្ទភ្នំពេញ063 965 3338សៀមរាប 06 76 566 588ខ្ញុំផ្ដល់ព័ត៌មានលឿនរហ័សនិងច្បាស់លាស់ជូនលោកអ្នកយ៉ាងពិតប្រាកដ មិនត្រឹមតែព័ត៌មានការកំសាន្តអប់រំនិងចំណេះដឹងថ្មីៗត្រូវបានផ្សាយជូនជារៀងរាល់ថ្ងៃអ្វីដែលពិសេសទៅទៀតនោះខ្ញុំជាជើងឯកក្នុងការផ្សព្វផ្សាយពាណិជ្ជកម្មសេវាកម្មទៅអតិថិជនរបស់លោកអ្នកយ៉ាងមានប្រសិទ្ធភាពវត្តឈូវីយ៉ូអេហ្វអឹមជាដៃគូផ្តល់ព័ត៌មានកំសាន្តនិងដៃគូផ្សព្វផ្សាយពាណិជ្ជកម្មរបស់លោកអ្នកទំនាក់ទំនងផ្សាយតាមរយៈលេខ 07 37 71 71ចាប់ប្រិមិត្តស្ដាប់ជាទីគោរពលោកអ្នកនៅតែបន្តតាមដានស្ដាប់កម្មវិធីផ្សាយព័ត៌មានរបស់វិទ្យុយោកម្មវិធីផ្សាយបន្តគឺជានីតិហេតុការណ៍សំខាន់ដែលរៀបចំជូនដោយជាសុជាតានិយមពីការទៅរបស់ក្រសួងអប្តីលើបែកភិយអនុប្រធានត្រូវសង្គ្រោះជាតិថាគ្មានសិលលោកដៃនិងបន្តមកទេគឺជានីតិភ្នាក់ប្រចាំសប្តាហ៍ដែលរៀបចំជូនដោយអ៊ុនសុកឡានិយមពីឌីជេណានាខ្លៃជាអ្នកដោះស្រាយវិបត្តិដែលចែកដន់ធ្លាប់ត្រូវជំ
ជារាណយម២លោកផងវិចិត្រជាមនុស្សក្រិនខំរកអាជីពវាយស្រាស្បែកជើងតាំងពីសម័យអ៊ុនតាក់
Bà khi nhóm đắng, khi nhóm sai ở nhạc đắng. Bà khi nhóm dớ, khi nhóm bình dồn ở nhạc dồn. Khi nhóm cư vật trụ khu mai ăn trại chiết vì dô FM. Hạt ca sống khăn. กระทรวงมหาดไทยการปิดท้ายที่5ខែមេសាបានប្រកាសទទួលស្គាល់បេក្ខភាពលោកកឹមសុខាជាប្រធានគណៈបកសង្គ្រោះជាតិនិងទទួលយកនៅការដកពាក្យស្លោកដូមេខុមបំរាប៉ដាក់មេខុមបំរារាពីគរយោបាយ5ចំណុចរបស់គណៈបកប៉ុន្តែក្រសួងមហាផ្ទៃមិនទទួលស្គាល់ចំពោះដំណើររបស់គណៈបកប្រជានោះទេសម្រាប់គណៈបកសង្គ្រោះជាតិថារឿងបេក្ខភាពលោកប្រធានក្រសួងមហាផ្ទៃគ្មានសមត្ថកិច្ចលោកដែរនោះទេចំណុចនេះសូមស្ដាប់នាទីហេតុការណ៍សំខាន់ដែលរៀ
ក្រសួងមហាផ្ទៃបានប្រកាសទទួលស្គាល់បេក្ខភាពលោកកឹមសុខាជាប្រធានគណៈបក្សសង្គ្រោះជាតិនិងព្រមទទួលយកនឹងការដកពាក្យស្លោកដោយមេឃុំបំរើបដាក់មេឃុំបំរើរាជពីគោលនយោបាយ 5ចំណុចរបស់គណៈបក្សសម្រាប់ការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នាពេលខាងមុខនេះតកតងនឹងបេក្ខភាពអនុប្រធានវិញក្រសួងមហាផ្ទៃមិនបានទទួលស្គាល់បេក្ខភាពអនុប្រធានទាំង 3 រូបនោះទេដោយអះអាងថាគណៈកម្មការនយោបាយគណៈបក្សនៅតែមិនទាន់យល់ស្របត
ឯកឧត្តមលោកស្រីមូលសុខួននិងលោកអេងឆៃអៀងជាក្បាលម៉ាស៊ីនរបស់គណៈបកប្រឆាំង លោកយឹមសវណ្ណអ្នកនាំពាក្យគណៈបកបានលើកឡើងថាអ្វីដែលគណៈបកបានធ្វើគឺបានធ្វើគ្រប់លក្ខន្តិកៈអស់ហើយពលគឺគ្មានអ្វីត្រូវធ្វើបន្តទីទេលោកបានឲ្យដឹងទៀតថាមែនតើទៅក្រសួងមហាផ្ទៃគ្មានសមត្ថកិច្ចលុកដៃក្នុងការទទួលស្គាល់ឬក៏មិនទទួលស្គាល់លើបេក្ខភាពអនុប្រធានគណៈបកនោះទេយ៉ាងណាក៏ដោយលោកក៏បានចោទសួរត្រង់ៗទៅក្រសួងមហាផ្ទៃថាតើគណៈបករបស់លោកខុសត្រង់ណាបើមានចំណុចខុសគណៈបកលោកនឹងកែតម្រូវជា
tam bắt mình chia tay nóng để tam giác khăn thịt cả rồi bỏ thành hấp bát và mai con tro nước bạch thiên chẳng bay chỉ ai cái trắng cái nạn cam ca mình vuốt mình chẹt đây nữa cả con tro chẳng phu hà nước bạch thiên cái nạn bạ chẳng bay chỉ ai cái trắng để che cái nạn bạ mình như là vậy để thời phơi to để tiền còn mình tái bao giờ xuống hà tây trong đông tha việc khó ấy rồi xuống hà tây tạm mặc tha tá ao cái nạn bạ xong cũng chỉ thôi chẳng mất nhé làm bấy chữ ao rồi xuống nâng và thắt ra từ lưới này từ lưới ការទទួលស្គាល់មិនមែនតែទៅវាការទទួលស្គាល់មិនទទួលស្គាល់វាមិនមែនជាសមត្ថកិច្ចរបស់ក្រសួងមហាផ្ទៃទៀតវាជារឿងផ្ទៃក្នុងរបស់គណៈបកវាអាស្រ័យទៅលើស្នាដឹកនាំទៅលើអ្នកគ្រប់គ្រងរបស់គណៈបកពួកនេះគឺជាឆន្ទៈទាំងមូលរបស់គណៈបកតែគណៈបកមិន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 ធ្វើទេបើមិនជាក្រសួងមហាផ្ទៃប្រាប់មកថាខុសកន្លែងណាគណៈបកនឹងកែតម្រូវទៅតាមនឹងប្រកាសសារសិប 7ថ្មីត្រេទី1បានចែងថាករណីប្រធានគណៈបកទទួលមរណភាពលាឈប់បាត់បង់សមាជិកឬក៏បាត់បង់សមត្ថភាពដឹកនាំគណៈបកដែលបញ្ជាក់ដោយគណៈកម្មាធិការនីយោបាយបើអាណត្តិនៅតែជាងគេត្រូវទទួលតួនាទីជាប្រធានបកហើយបើគ្មានអនុប្រធានគណៈបកគណៈកម្មាធិការនីយោបាយត្រូវជ្រើសរើសអនុប្រធានគណៈបកថ្មីយ៉ាងតិចមួយរូបក្នុងរយៈពេល 6 ថ្ងៃយ៉ាងយូរពីក្នុងចំណោមសមាជិករបស់ខ្លួនដោយសម្លេងភាគច្រើនដាច់ខាតថា 52% នៃសមាជិកគណៈកម្មាធិការនីយោបាយទាំងមូលដើម្បីជួយដល់ការងារប្រធានគណៈបករហូតដល់ចាប់អាណត្តិយ៉ាងណាក្តីវិទ្យុវិយោមិនអាចសុំការឆ្លើយតបពីលោកខៀវសុភ័ក្រអ្នកនាំពាក្យក្រសួងមហាផ្ទៃបានទេតាំងពីព្រឹកថ្ងៃទី 6 ខែមេសាមកជុំវិញរឿងរ៉ាវចម្រូងចម្រាសនៃការតែងតាំងក្បាលម៉ាស៊ីនថ្មីដឹកនាំគណៈបកសង្គ្រោះជាតិនេះបានធ្វើឲ
ងចម្រាស់ត្រង់បេក្ខភាពអនុប្រធានគណៈបកមិនមែនជាបញ្ហារាំងស្ទះដល់ការបោះឆ្នោតនាពេលខាងមុខនោះឡើយលោកថាឲ្យតែមានការទទួលស្គាល់ប្រធានគណៈបកនោះប្រធានអាចចាត់តាំងឬក៏ជ្រើសរើសបេក្ខភាពផ្សេងទៀតបាននឹងអាស្រ័យលើការយល់ព្រមរបស់គណៈកម្មការនាយកនៃគណៈបកនីមួយនេះមួយអ្នកច្បាប់រូបនេះបានបញ្ជាក់ដែរថាក្រសួងមហាផ្ទៃមិនគួរណាលុកដៃចូលក្នុងកិច្ចការផ្ទៃក្នុងរបស់គណៈបកសង្គ្រោះជាតិនោះទេ
ជាទូទៅរឿងផ្ទៃក្នុងគណៈបកមកគេលើកឡើងតែមានការជំទាស់ក្នុងផ្ទៃក្នុងគណៈបកបានគូរតែទៅសុំមកផ្ទៃមនុស្សដែរដូច្នេះវាត្រូវស្វែងសុំមកផ្ទៃគ្រូសិលឹកលើឲ្យសមាជិកគណៈបកផ្សេងៗទៅទាំងអស់ខ្ញុំគិតថាហ្នឹងវាជាលោកដៃក្នុងគណៈបកផ្សេងៗច្រើនទេអាហ្នឹងអាហ្នឹងខ្ញុំមើលយើងគិតចឹងណាព្រោះគណៈបកនិមួយទៅវិញវាមានឯកភាពមានស្វ័យភាពរៀងខ្លួនទេណា ដោយឡែកលោកសូចន្ទាសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយបានលើកឡើងថាក្រសួងមហាផ្ទៃត្បិតតែជាអាណាព្យាបាលរបស់គណៈបកនយោបាយក៏ប៉ុន្តែគ្មានសមត្ថកិច្ចលុបដៃចូលក្នុងកិច្ចការផ្ទៃក្នុងគណៈបកនោះទេលោកបានមើលឃើញថាជាចេតនារបស់ក្រសួងមហាផ្ទៃធ្វើនៅពេលនេះគឺបាននឹងកំពុងព្យាយាមបិទច្រកនិងរើសអើងគណៈបកនយោបាយនៅក្នុងសង្គមប្រជាធិបតេយ្យ គណៈបំពេញលក្ខណៈបញ្ញាបាយគឺបាក់ឆាំងនោះគឺហាក់ដូចជាវាចូលប្រចាំថាព្រមហត្ថទេមានចេតនាក្នុងការធ្វើឲ្យគណៈបញ្ញាបាយនេះខុសម្ដងហើយម្ដងទៀតហើយមិនអាចទទួលបាននូវសុពលភាពដូចជាបានហើយដល់ការនេះវាអាចទៅពីទីកន្លែងនេះទីទីទៅដល់ប្រកបរៃទៀតរបស់គណៈបញ្ញាបាយការពិតចេញទៅបានរឹតបន្តឹងដោយអាជ្ញាធរ ក៏បញ្ជាក់ដែរថាគណៈបកសង្គ្រោះជាតិកាលពីថ្ងៃទី2ខែមេសាបានបើកកិច្ចប្រជុំពិសេសមួយដើម្បីពិភាក្សាលើសមាជិកភាពក្បាលម៉ាស៊ីនរបស់ខ្លួនឡើងវិញឲ្យស្របតាមលក្ខន្តិកៈដែលតម្កល់នៅក្រសួងមហាផ្ទៃការប្រជុំពិសេសនេះធ្វើឡើងដើម្បីតម្រូវតាមការចង់បានរបស់ក្រសួងមហាផ្ទៃដែលយល់ថាការជ្រើសរើសប្រធាននិងអនុប្រធានគណៈបកសង្គ្រោះជាតិកាលពីថ្ងៃទី2ខែមីនាមិនផ្អែកតាមលក្ខន្តិកៈចាស់របស់គណៈបកសង្គ
ខ្ញុំសូមជម្រាបសួរលោកសុខួននិងលោកអេងឆៃអៀងជាអនុប្រធាន អគុណជាតានដែលបានរៀបចំជូននៅនាទីហេតុការណ៍សំខាន់ដែលនិយមពីការទៅរបស់ក្រសួងអភិបាលលើបេក្ខភ័ណ្ឌអនុប្រធានត្រូវសង្គ្រោះជាតិថាគ្មានសិទ្ធិលោកដៃប្រតិការនយោបាយសេដ្ឋកិច្ចនិងសង្គមមានផ្សាយជូនរៀងរាល់ថ្ងៃនៅក្នុងកម្មវិធីព័ត៌មានពេលព្រឹកចាប់ពីម៉ោង 6ដល់ម៉ោង 7ពេលថ្ងៃចាប់ពីម៉ោង 12ដល់ម៉ោង 7យប់វិទ្យុខ្មែរអន្តរជាតិ VAYO FM នីតិភ្ញៀវប្រចាំសប្តាហ៍ឌីជេណាណាដែលមានឈ្មោះពេញថានាងសុវត្ថនាមានបទពិសោធន៍ធ្វើជាអ្នកដោះស្រាយវិបត្តិរយៈពេលជាង8ឆ្នាំហើយបន្ទាប់ពីបានសម្រេចឈប់ធ្វើការដោះស្រាយវិបត្តិនៅតាមវិទ្យុមួយកាលពីឆ្នាំ2016ឌីជេណាណាឬសុវត្ថនាលើកឡើងថាការទោះបីជាមនុស្សរឿងមមប៉ុណ្ណាជាស្ត្រីអមរាការងារនៅក្នុងជួររដ្ឋាភិបាលឬលោកជំទាវអ្នកមានទ្រព្យសក្តំអ្នកមានទ្រព្យស្តុកស្តំសុទ្ធតែជួបវិបត្តិដែលមាន
ានទ្រព្យឬជំទាវខ្លះទំនាក់ទំនងដើម្បីសុំការប្រឹក្សាយោបល់ឬដោះស្រាយវិបត្តិដែលជួបប្រទះផងដែរជាបន្តសូមស្ដាប់កិច្ចសម្ភាសន៍របស់អូនសុខឡានិងឌីជេណាណាឬនាងសវតនាដូចតទៅជំរាបសួរកញ្ញាណាណាចា៎ចាសជំរាបសួរចាអរគុណកញ្ញាណាណាដែលបានផ្ដល់កិច្ចសម្ភាសន៍ជាមួយវិទ្យុវិយោនៅក្នុងនីតិភាពប្រចាំសប្ដាហ៍នេះនេះចាប្រិមមស្ដាប់ហើយជាបានជ្រាបហើយកញ្ញាណាណាដែលប្រិមមដែលគ្រប់គ្រងកញ្ញាហៅថាឌីជេណាណាឌីជេណាណាគឺជានារីឆ្នើមមួយរូបផ្នែកប្រឹក្សាយោបល់ដែលអ្នកគ្រប់គ្រងកញ្ញាបានស្គាល់តាមរយៈការប្រឹក្សាយោបល់តាមរយៈប្រព័ន្ធផ្សព្វផ្សាយហើយតាមពិតទៅឌីជេណាណាគឺមានឈ្មោះពេញថានាងសវតនាឬសវតនាឬក៏ឌីជេណាណាគឺមានស្រុកកំណើតនៅខេត្តកំពង់ចាមនិងបានធ្វើជាអ្នកប្រឹក្សាយោបល់កន្លងមករយៈពេលប្រហែលជា8ឆ្នាំទៅ9ឆ្នាំចាំមិនចឹងចាចាចាមុននឹងឈានទៅវិភាគសាសនាសំខាន់ៗជាច្រើនទៀតដល់ដំបូងចង់អញ្ជើញកញ្ញាសវតនារំលឹកខ្លះៗពីអតីតកាលរបស់កញ្ញាមុននឹងឈានមកដល់ប្រិមត្តស្គាល់ច្រើនអឺខ្ញុំមានសុខកណ្ដាលនៅកំពង់ចាមដោយដែលបានរៀបរាប់មិញអញ្ចឹងហើយខ្ញុំមកនៅភ្នំពេញនៅឆ្នាំ2004កាលហ្នឹងប្រឡងចប់បាក់ឌុបហ្នឹងហើយចប់បាក់ឌុបហើយអឺដោយសារតែជីវភាពគ្រួសារផងប៉ាគាត់អត់មានលទ្ធភាពឲ្យយើងមករៀននៅភ្នំពេញទេក៏ប៉ុន្តែមានលក្ខខណ្ឌមួយបើរកការងារធ្វើដែលអាចចង់និយាយថាមានលុយខ្លួនឯងនៅភ្នំពេញបាន
đem bài trái lưu nhà tết nó ok màu bàn chắc bạn này có khoát đây ở màu hiền bình và đấy hồ lưu hiền luôn ai bàn bàn chắc phải cho bạn đục liên là không xem thì còn bấy nhiêu hiền mà hàm chưa ra này có cùng chạm sần có phần tái hiền bàn bà hai chi còn lại năm sẽ tâm yên ở ca ca người mới nơi thì còn không bình được xét đặc biệt hết có chuột là chuột tới có sầm rạch chết thầu hố chạm ca tiết bỏ bỏ à còn lại năm được cùng chạm nó mà riêng nơi không bình với đời vì nó dừng và lòng chuột ca người đừng bình hết dừng vừa tới phương cảng địa bàn chiên cả sáng xong rồi bán cụ thể mà học lại từ thì nơi sẽ có với chị lại từ nhà ta chắc nhung chọc đôi khi còn bấy ta nhưng mà bên khi còn buồn không biết kê đã chọc liềm học liềm của dương thời hồ càng như ở bàn phương khu này chân đi chia tùm lọp môi bọn lại tên nhóm trong miền sở tiếp luôn anh thử miền lưới khu này bởi miền lưới khu này với phương tử ta bỏ lưới khu này thử phương tam ba mạng chứ ba mạng em còn đã cùng ngọt chân mà Vậy chị càng như đồng buôn rồi bỏ cả nhà nana cơ chia cả nhà sạch nà phương môn kê nhưng chi mà nụ đài phơi cá cho ra chiên riền bạn này thay chuẩn này đâm nhưng phải chờ bạn mau bị cá nghĩa chờ chiên sả riền cá thì nơ mấy nhóm chặt đám phơi cá bởi vì thay cá nghĩa cùng nhiều hướng lối á bởi chặt đám phơi cá chặt đám phơi cá tăng được độ trăm chân nặng chỉ môi nâng sản phẩm smart chất muối chỉ môi sản phẩm dụng chuẩn khác nơi có vùng tràm chân chặt đám tăng được độ trăm chân nặng mấy phần tay chặt đám hồn lối bán là dụng phần đọc chân phèm đọc lộ đâm phần đọc nó như phơi cá phi chân nặng nông pe đã hiện được chi lấy chỉ nét mã chất phần ta đập pe dụng phần đó bằng chất đam miên tạo chủng nổi cả nước nhung một phương ca nơi với nhà dụng phần bệnh đó nâng từ chi chủng người ca cầm vũ khí robot mà không dụng chuẩn mà nơi nông pe cả mỗi nơi cũng chăm thì nét mã chất về mặt thường với chi bộc lực tới coi chất đam miên chủng nổi chứng chip từ bộ lấy nâng cứ chi nét phương ca ong cả giờ tới phút nét phương ca ong cả trên trong tập lọc mà bình lực nơi ca nghe bảo nà nà sẽ thông từ đường ca rất là cho bò mình tập bóng lai hết ấy có cái nhà chạm rắm từ ca nghe mới tới chi ca chạy này sẽ còn từ đường ca rất là bị bắt niềm thật này tăng ta thì quên máu ở đây nhưng dễ chân nhưng mà riêng tranh thì ca nghĩa chở chân riêng nơi sả là được xét ban đây thang nhân bên chủng đời đang tu tới trái chân chủng liền ủ thọ đi một chia cần đất kim đi chi vậy ấy ở sơ chế với những ở sơ châu sả là đại phần thế nó bây đang dễ tiền của xa dễ pi ca rốn nơi chỉ khi rốn nơi bỏ nhận nơi khai rốn co là việc đó sẽ từng móc xem xét à tặng ó nó được sang phương ca chở được xét qua chở đâm chở hai nhân tổng lục chất đơn lơ ca này dễ bọc luôn ấy nhưng có chở này đập pe thua ca chỉ nhẹ đó sẽ bắt từ bốn ắt đắng đề thang càng nghĩ đến chỉ nhẹ đó sẽ bắt ra thì còn là thời ca thì khi ca thì mình được chịu nhưng còn là cất tha châu tới thấy sự nồng bao bạc thì mình ngay đôi ta lư đi chơi xem chẳng hết á là ngày tận tay là pe đại châu đó pe kẹp pe chó chặt cam vị thi nó mệt cam thi sự nồng bao bạc thì mình cái tay mắt cái nhân sầm lúa xu khi chỉ vật chỉ vá thế ấy nã hay ắt đắng ngay mình tịt nấm tăng được trăm thi con muốn đấy ca nó là dụ tâm thấy ngôi thấy tí mình tự đâm ấy chờ mán còn bên đây nhung chia tập hết mình nuôi mình đấy tăng ta thì bên máu cứ mình đai cho chanh ở vậy đấy thắm mấy gì trong người ta bậc khơi viết mấy nhung tay thì hiện sản là bong chuyển dịch nhưng cho cả năm ti con bùa đó nhung sản là bong đời chạy đón ở mình biên cùng ruộng ấy bên tay là bây giờ nhung phơi tới khơi viên con thổ chở cái sản lãnh châu chết chở nhưng một tuần ti bẩn lột đem xong từ lúc cả lúc nào đó sai bị bắt nhưng ở vậy chỉ cô cả đai đi chơi là na dùng một ăn được quận lúc nào sai bị bắt nếu bé đai nhưng phơi ca chỉ nhận đó sẽ bắt nơi việc sụn nước tam bất còn là trong hồ chuẩn nổ và than từ lưới ca hiện số đây của cá nước nhưng phơi ca pin máu nơi on cá và toàn mắt nhưng riêng mà phải chỉ lấy tên là nghĩa hay tên giúp nhưng phơi ca việc sụn trong bền tên tất cả như việc sụn chỉ càng như tối tái và than lưới ca như kẻ lưới ca như chuẩn bong nhưng cứ cá nước nhưng phơi ca oi on cá muối chia on cá bỏ lầm hòn chia on cá on cả chuyện mùi hay tên giúp nước chết vậy máu đó vừa nhưng tay vậy lên hay vậy lại mò con bàn lưới đấy cho thành vậy tốt còn là dân bia hiện vậy là đá đập pe ảnh lớn chặt tập phòng phơi làm bảy trăm mà ảnh khai thì chia ca nghe chụp bom mình bỏ nhổm người ta chỉ ca nghe sinh sấy chỉ ca nghe bộ tập sầm được mình chia cô cá nhưng mặt đai vô tha luôn anh chỉ nhẹ đọc sai bị bắt ở chỉ vật nhẹ đầu tây bật tảng nghe nó sẽ đáp tới đôi dương chỉ nhẹ đọc sẽ bật thì chứ còn bên đá chỉ tu tới nhưng ai từ lâu chúng này đang tu tới ca thua đầm ná tiền không bật tê tăng kẹo bật tê bộ xong chỉ mũi nâng ca để nhưng mình khai ca thì cô này sinh sấy nó nhưng chưa chạy tha nhôm non tu sơn ạ, thay màu can dụ với rêu co đẹp đại quạt sạp chỉ phải mình thắc mình thắc trái đại quạt chỉ phải mình bằng nhôm tàng không được chịu cả đời lưu Facebook page cả đời tam từ tu cả đời nhé nhưng còn là phải đó chi tu sơn ạ tiên rêu co chi dụ bò to lúa này nhưng mà đa cực thà việc trâu rêu việc khó này còn là tha nhóm nguyên dụ bò chồng đẹp xế ai vô từ cực vô từ cha này bàn chấm chỉ cua cát nhưng mà cực tha mình đẹp sắp tài miên bằng mắt sai thử tình chết ở đây nhưng chưa tham mình đẹp sắp tài miên chụp được luôn anh chẳng ngon có phần tác nhưng còn là chỉ đẹp đó nơi sầm núa ao suối và thém
ផ្ដល់នៅគំនិតរបស់ខ្ញុំខ្លួនឯងដើម្បីយកទៅពិចារណាបន្ថែមប៉ុន្តែថាសម្រាប់ចិត្តទាំងអស់វាត្រូវតែចេញពីមនុស្សម្នាក់ៗវិញចា៎ជាបទពិសោធន៍នៅក្នុងការប្រឡូកជាដែលនៃកូនប្រុសហៅថាកញ្ញានិជ័យណានាថាជាអ្នកដឹកនាំច្បាប់ស្នេហានឹងតើធៀបកញ្ញាផ្ទាល់សង្កេតឃើញនៅកម្រិតដែលអ្នកដែលគាត់ជួបប្រទះនៅវិបត្តិនឹងមានកម្រិតណាដែរនៅក្នុងប្រទេសកម្ពុជាយើងនិយាយពីកន្លងមកច្រើនណាស់គាត់មើលខ្ញុំធ
chúng bởi dương sạc côn mớ mà tất phẻm ngay mà ngay phẻm nhé còn tờ mà tất nữa nên mà phê phẻm nhẹ là mình bị bắt hà nóng tờ nhẹ là tê chố lấy nè hay nâng miss call rồi được không cảm thì bị chịu còn đã thì tê chố dương thương miss call chẳng cứ chở nó nhọn nên tu lấy cái phần nhóm anh vậy mà ta chở mình tên nhưng khuôn anh cũng phép ao này bây khuôn anh châu từng côi từ tu sát bắt đầu thành là mình bị bắt nó mới chở hay mình bị bắt nó không lẽ phải nạc tôn chơi khó khó khí tình chẳng tới nhóm miên là rõm khơi tha nhưng chắc đang vô tha với chị ta hay sầm khánh á tình muốn miên đây này khác thì tha hay nhóm liên tục đẹp nó cả chuyện của quán ca ghi máu coi chị đẹp thôi ca on ca nên cái xua ta nó mới tên gì hưởng sài há hưởng sài há hưởng cái bệnh bọc hưởng ấy nè và ta bảo dân mơ tam tư tập chuyện đây này chủng nốn nhẹ từ sạp trô này sạch được để qua phép bạn dân đông tha mà nữ hiện ban panna cả đòi bạc hai panna cả đòi chia sợi dây khăn nơi không chua nhiều bay rồi có không cả lại ca nghe phân tách bớt sự kiện cơ khổ xa thì ọt biến viên đang bỏng sai như vậy xin xin tiền chắc nhâm vô tha vì chị càng nghe sủng khăn chắc chắc việc nhẹ đại cột từ sạp mau thì chị kẹt tôm mà thì chị nè nó cứ miên cột thân nặng này mình cột ọt miên tăng cả tỷ khmer còn đang cho lấy miên tăng cả tỷ sát hiện hai chia lại miên tăng về chủng tiêu miên tăng tỷ nhẹ miên trọp sọc sọc miên tăng nhẹ nơi khẻ bớt tê đôi giờ cả nhà đi trên là ban lịch lang thì một lần tích hai cả nhà ban chộp hỏi là cả thật xa dùng bò là vì bạc này hại hơn là không xăm thì bò là có mùi vậy chỉ mùi là hại là xa tại cái tuổi cả thì côn trơn bách đi co mày tích nhưng còn tại đô trung tri này này thành này cả hồ si thì cho hồ vì muốn thôi mà đã nhung chấp đam chịu bộc lực kế tăng về dụ đọc pram chnam mẹ chân vi du chnam đa về chiêm đọc chnam đa hay mình lấy dưỡng thở để chiêm môi chuẩn biến thì mẹ chỉ vật bọc luôn này nhóm ban khai luôn chia tranh pi nhẹ đại thôi ca bọc máu thấy côn lôi vô tăng được chút tôi chỉ nhẹ đại phần lật tổng hòa năng luôn anh bên ta mình anh sùng cung chân nhóm miên crom phần lật nhóm miên chạy để chia thay thay nhóm miên chia cao bao giờ bỏ được tiếp bàn tay là không rụp hiệp muối đại nhóm khai thì chia hạ cân bình nhóm để nhẹ thôi ca ok thì cho phải chụp bón nhóm miên công thể chỉ muốn nhẹ tổng hòa mình tha chia được chút mình tha chia từ tu mình tha chia ấy từ nhóm phần lật luôn ấy hai dương miên cao ở trong pi crom hôm nay cho chôn nâng trà chân phần đẹp nhóm bởi những khai ca thì có những chụp mỏ ngay những tự thừa ấy chê nhảy của những có chia đá mà nè để ai thọt con ban để ai vừa bị thi ca đi tạm từ tù ban phần đấy nhưng cơ thang những phơi ca ở khu này nhưng đo sang nghe ở nhà xem kia chỉ lọ chiêm chứ nhưng cơ thang để khai vô thang những chụp để thang những khai những chế khai chốt phần đấy những chụp mưa phong phần đấy những chụp hay nắng chụp hay quản bài chỉ muốn được an thì muốn hay bởi vậy thì chúng đối cứ đi khóc thì muốn nghe ấy nhưng bệnh quân máu ông kia vô mà máu ông phần này tiện ná là lỗi nhưng cơ chỉ click phần này sẽ đẹp nhạc của thầm chẳng hết nè anh đang tìm mùi tí không còn nóng phê để nhóm bên chân càng như khuôn ái nhưng mình chỉ chờ của bên chân càng như nhóm có miên hiệu chân mà chẳng đốn này quạt phân phải lên nhóm chờ anh tìm nó phê để quạt chụp ảnh hai lưu chỉ vật bỏ quạt quạt thử rung trăng tê xua dự báo từ nhóm sần là bây giờ mẹ chất lưu chỉ vật bỏ quạt hay nhóm cơ thàn đứng mến chìa vậy thì nhóm trong phần đau lại phê nhóm mình nhóm mến trong ai quạt phân nhóm đây nhóm trong ai quạt chết đó sẽ ảnh luôn này nó phê là nhóm phương ca vật chịu không mà tất nhóm phương phẻ ngày phẻ màu anh chẳng phải mất đại quan miền bảy hai nó chỉ vượt qua quạt trăng tê xuôi nhom sắt chẳng qua trao từ lưng tần nâng à vậy là quạt công chúa vượt đây mặt sau quạt từ hình chẳng hay nhom vô tha vi chiên mùi cùng một đất phù phèn nhom khác đặt nhom tặng được không ai hộ đo cầm mông là hộ đo hiệp ca là hộ đo miền cồn chứ không phải bảy năm mấy lần chẳng nhom ở trong ngoài quạt phương phải lên đẹp là sẽ bị bạt đấy được chứ nhé nhom plak đô pi trao đi sầm núi chuyện đẹp mùi muối từ chia ca phát đo chỉ video clip để chạy công tần nâng vượt thiên là bọt ấy muối hay đây video clip nó quạt còn nâng tới nó sẽ luôn anh bạn này chào ông cùng bên trên cả nhà DJ Nana đại nhân chủ phái hà niên sốt tân à đại ban sau đó là cái chúng tôi chuẩn bị vật chụp video được phân tích nhiều trăm sốt tân cái này chuẩn bị liên cả nhà chào ông cùng ông cùng sốt lá đã bắt đẹp trăm chú nên tìm nhiều trăm sốt tân đại nhân 2 DJ Nana khai chi nhận đo sơ bị bắt đã chạy đón thợ trời chấm tiền phải rộp cá bực sàng phải sốt tay lục phong vị chất mình cài sam bát tiêm mình cướp quan đôi kia ai rộp nhiều cục bận mén tài quạt mình bàn phải đi đua tam vịt nạc lần lao ipu cứ khất quất không prang rơ bom ra pi cầm nhập chỉ vật đai mình nằm lại phơi đi đâu quất ba bằng cả đại chiêm mùi nước cứ đập bò vai sàn bạch chương ở kỳ tài lại khang chỉ vật chiêm nô cần đôi được quất ba sai nâng đập bò nấy chẳng đôi đập bò nấy chẳng đôi nàn chẳng nàn nút chỉ bận to sơn sơn thì tiệt chiêm nô một đập bò đã được chạm chun đại thôi thề ra đất tao tèn lục phong vị chất vây hà sập bảy năm chiêm nẹt một pi khát tài
quạt ả sài nâng rộp bò vai xa đá sạch chương ngồi kì. Quạt gồm miên chung chinh thlăng kì lô chả lạt tội muối xâm rạp thlăng kì lô. Hồi bê khlá quạt gồm chliết rực ế chai thaym tiết. Đã tạm phá lơ gồm cầm đáy thang ngay đầy mạc hàng miên căn chung chinh thlăng kì lô. Nâng đầy mạc hàng tiết dù thong đạ xâm bộ cầm phong nâng ổ bà cô vai xa đá sạch chương. Lục phong vị chất đại miên xâm bò lạc mâu bẹ mộ con tấp. Miên cầm phố bảo hai mùi mát bị tắc. Nâng đại nị dây bạp trò lăn côn ổn đạt phong lúc. Quát rịp rõ bạp nhóm tha. Pâng lờ rộ bò thlăng kỳ lô. Pê khlá rộng bán, pê khlá rộng mạnh bán. Hồi pê khlá rộng bài hốc mạnh bán phong. Tại xâm rạp rộ bò vai xa ra bài chướng. Cứ ai rộng chùm nộp bán con bài chiền. Lục phong vị chất. Bán đời ngay. ง่ายง่ายบ้านมันง่ายออกมาเราเลี้ยงหอบบ้านออกมาเขาบ้านจันไว้ค่ะบ้านไว้ค่ะจันพอใจมากเหมือนที่เมื่อนู้นก็ยืนหอติดยืนแปลกโปรแกรมใจเราหรือเรื่อยๆ Tâm lý, có mũi cầm bọc, trong rau phôn của mũi hay ở lũi, ông cả mới khứa. Tu, nơi trái nơi đọc miên trở này, phải miên tích cả. Tu ớt, ông cả chạy ớt, mà hạt tá. Hạt tá đã. Mà, xe pin cốn. Nó bấy, nhậu, ố, nó bấy, cô trai biết, ồ, cho nó chống, bị bạc. Chống, nó chạy tải, con môn. Ở đây, ở đây, cô chưa, chẳng ngon mà, chẳng ngon, mà, chó tắt vào tàm tón. Tôi chỉ dàng na, xâm rạp bầu rõ với bẹc con đà là dụ rụp ní. บ้านสมรจิตจะเจนปีสโรกมนัดเมกอาศัยชีวิตขนงตีกรงพลุ่มปิ้งชิมวยประปนตีปีรบกวดในประเทศจูลมวยกันไล่มาดมบังตุ่มปุ่นดามลอยมนังกวดเมกจับอาชีพจีเนวัยสาราสใบเชิงนี้กวดก็จีเนดาทลังกิโลโยกลอยตามพลอยได้แต่กลอยเมกกวดกบานเรียนวัยสาราสใบเชิงบนไทม์ติดกวดบ่งหาปรับขยมท่ารหดหมดดอลเป็นนี้มวยกวดเมียนจราน ไทม์แตงเมียนมวยจีอาจจะด้อมติดพงกอดบนไทม์ท่ากอดหมกจับระบอนี้ตั้งปีสมัยอุนตะโจสโรกมองมาเลยมวยบนก้อยบนชับบาดบนชับอะไรแต่เจ้าคนผู้ผู้ใดเนี่ยเรียนเรียนจ้างเตียวเกย์ไม่ต่อไปไม่ต่อไปโอ้บังตุ้งบ้า mong tam mong mui thằng ấy đó cho đó cái ai cũng có khi ở một quán làm nào thì cũng muốn cam chín mới họ ấy khi vay là vui vui liên vay ra mười kí chồng liên che vay ra mắng che hô châu hô từ đó mua cái mỏ mua ở che quạt gì tạm chừng nó châu miền biết lâu mồi thật mồi ăn nhặt thọ ăn đom kì phải chưa mà mồi sống chắc là rứa cả la vãi à tăng ta châu sốc anh ta ba ba cào bay บ่าเฮ้ยลูกพองวิจัตบันไทม์ไว้แสงเด้อไว้ชื่อมึงชื่อบ้านมาได้กอเว้นวงปวนตามรอยบ่าเคลียกอใคร 2000
ออดับเรื่องไปเรื่องบ่าเจ้าเมื่อก็มาจะคว้าบ่ามัวจะคว้าคว้าดาวเสียงใจหนักผุดตะรอบใจยังโตเมื่อมือสมอจะคว้าต้องมาว่าสมดาวเต่าจัง Rồi mối mà chân mây rạp ấy, nước thải bài. Ba phì cu bầy cuối, nước thải bài. Thì bây giờ nãy, ba phát tí cu này. Ba phát mà khóa chân màu kia. Tôi chia lẹ khăn chỉ vứt mình ăn được cua đòi quạt dài nạc ở đấy. Cô quạt mình rồi rìa láo ấy. គាត់នៅតែតស៊ូប្រឹងប្រែងធ្វើការនេះដើម្បីរកចំណូលខ្លះផ្គត់ផ្គង់ការរស់នៅជាមួយប្រពន្ធក្រោយរបស់គាត់និងឆ្លៀតផ្ដល់ទៅឲ្យកូននៅឯស្រុកថែមទៀតជួចាននៅទៅនឹងមកខែតាំងទៅបាទមកបងបងរបស់ឲ្យកាន់នេះទេអរេមកបងទូចាក់បងបងនឹងមិនចាក់បងបងទេយើងអត់លុយកាក់បាទបាទ เงินดำจุ้งเจ้าเธอจังตัวมีกระทำเตยดอกเงินเตยเตยโอ้เตาตกเธอใส่เอาโกเธอมาให้คำเจ้าตัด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 
ដែលមានអាជីពជាអ្នកដឹកនាំអាជីវកម្មនិងជាអ្នកដឹកនាំអាជីវកម្មលោកនេះអាចជ្រាបពីព័ត៌មានគ្រប់ព្រឹត្តិការណ៍បទសម្ភាសន៍បទវិភាគនិងនេតិសំខាន់សំខាន់ជាច្រើនទៀតតាមរយៈវិទ្យុ VAYO FM 105.6 MHz ខេត្តព្រះសីហនុ ចំណែកនេះកម្មវិធីផ្សាយព័ត៌មានរយៈពេលមួយម៉ោងរបស់វិទ្យុវិយោបានឈានមកដល់ទីបញ្ចប់ហើយនឹងខ្ញុំសូមអរគុណចំពោះការតាមដានស្ដាប់របស់បងប្អូនតាំងពីដើមរហូតមកនិងសូមអភ័យទោសរាល់កំហុសឆ្គងដែលបានកើតឡើងដល់ចេតនានៅពេលនេះនឹងខ្ញុំថាចន្ទធីអ្នកដឹកនាំកម្មវិធីផ្សាយព័ត៌មានរួមនឹងសហការីក្រុមផ្សាយព័ត៌មានរបស់វិទ្យុវិយោទាំងអស់សូមអរគុណនិងសូមជម្រាបលា